មើលមកស្ដាប់អាឈាមថោកនេះនិយាយមួយវាខួអន់អញ្ចឹងទៅបានវាគ្រប់ត្រូលរាំងស៊ី ក្រៅពីបងប្អូនស្ដាប់លោកពូម្នាក់នេះដែលគាត់និយាយពីប្រវត្តិក្បត់ជាតិរបស់លោកហ៊ុនសែនមុនគាត់ឡើងកាន់អំណាចបងប្អូននឹងយល់តើណាជាជនក្បត់ជាតិ ចាំមើលចាំមើលអ្នកណាជាជនក្បត់ជាតិណាសម្ដេចតេជោហ៊ុនសែនហើយក៏ពួកឯងណាស្ដាប់ចប់អត់ដឹងហើយ ដូច្នេះហើយសូមបងប្អូនចូលទៅស្ដាប់វីដេអូនេះឲ្យដល់ចប់នឹងដឹងថាតើហ៊ុនសែនបានធ្វើអ្វីខ្លះមុនគាត់កាន់អំណាចគាត់បានប្រព្រឹត្តរឿងអ្វីខ្លះគាត់បានគប់គិតជាមួយអ្នកណាខ្លះ អើ ហើយបងប្អូននឹងដឹងច្បាស់ថាហ៊ុនសែនជាជនក្បត់ជាតិជាជនអាយ៉ងយួនដូច្នេះហើយគាត់ធ្វើការសប្តាហ៍នេះគឺបំរើឲ្យយួន ណាបំរើយួនតារាល់ថ្ងៃ នឹងខ្លាចជាប្រទេសយួនដូច្នេះហើយបងប្អូនសូមតាមដានបងប្អូនគ្នានឹងស្ដាប់ឲ្យឲ្យដល់ចប់បងប្អូន និយាយរឿងហ៊ុនសែនណាឥឡូវហ្នឹងគាត់ចាស់ហើយគាត់ជិតទៅហើយណាប៉ុន្តែមានរឿងសម្ងាត់មួយដែលប្រជាជនខ្មែរប្រជាជនពិភពលោកអត់តាមដឹងលើ ណាសម្ងាត់ស្អីគេ ហ្នឹងហើយមុនគាត់ស្លាប់គាត់គួរនឹងចែកចាយរឿងហ្នឹងឲ្យគេដឹងផង និយាយការទៅគេដឹងយ៉ាងម៉េច ហ្នឹងយ៉ាងម៉េចយ៉ាងម៉េចពេលដែលគាត់វាយចាញ់យួនណាយួនចាប់គាត់ទៅដាក់គុកពេលដែលជាប់គុកភ្លាមណាកាលនោះអត់តាមជួបបែនសវណ្ណទេ ហ្នឹងហើយ អត់តាមជួប សម្ដេចតេជោវាយចាញ់យួនពីអង្កាល់ហ៎មុនពេលដែលសម្ដេចតេជោទៅវៀតណាមសម្ដេចតេជោជាទ័ពខ្មែរក្រហមជាមេទ័ពរបស់ខ្មែរក្រហមក្រោយពីដឹងពីសន្តានរបស់ខ្មែរក្រហមវាយ៉ាងម៉េចទើបសម្ដេចតេជោរកវិធីសាស្ត្របះបោរហើយក៏ឈានទៅដល់ការចូលទៅដល់ទឹកដីវៀតណាមដើម្បីស្នើសុំវៀតណាមជួយវាយរំដោះយកប្រទេសកម្ពុជាពីបាតដៃរបស់ខ្មែរក្រហមមកវិញអាកន្លែងនេះខុសហ៎ហ៎កន្លែងនេះជារឿងខុសហ៎គេថតចេញជាសាច់រឿងប្រវត្តិសាស្ត្រគេចងក្រងជាសភៅប្រវត្តិសាស្ត្រគេបង្ហាញចេញជាសាធារណៈមានតែម៉ែឯងហ្នឹងតើដែលមិនដឹងព្រោះម៉ែអាចចោលថោកទាបសម្ដេចតេជោមានដើរទៅអះអាងថាគាត់វាយម្នាក់ឯងឯណាគាត់និយាយទៅថាគាត់ពឹងវៀតណាមឯងថ្លង់មែនមានអានផ្ទះបាញ់ ហ្នឹងហើយ អត់តាមជួបបែនសវណ្ណទេពេលជាប់គុកយួនណាស្រាប់តែគាត់សរសេរអត្ថបទមួយដែលនិយាយរឿងថាធ្វើយ៉ាងម៉េចវាយចូលដល់ខ្មែរបានព្រោះចំណោមនោះ វាយចូលដីខ្មែរអត់បានទេហ៊ុនសែនគេចាប់ទៅយួនហឹមចាប់ទៅយួនបានសម្ដេចជោហ៊ុនសែនទៅសេអត្ថបទមកបានវាយខ្មែរបែកអាយត្រឡប់តលិនអញ្ចឹងបើសម្ដេចជោហ៊ុនសែនវាយយួនអឺវាយខ្មែរមិនបែកវាយវាយខ្មែរក្រហមមិនបែកដល់ថ្នាក់វៀតណាមចាប់ទៅវៀតណាមក៏វាយខ្មែរអត់បែកទៀតតើសម្ដេចជោទៅសេលិខិតដដែលហើយចុះបើសម្ដេចជោលិខិតទៅសេលិខិតដដែលហេតុនេះបានសម្ដេចជោអត់ចេះវាយយួនឲ្យបែកពីដំបូងណាវាយវាយខ្មែរក្រហមឲ្យបែកពីដំបូងហើយរាប់ក៏អីនេះអាមគ្រប់ទឹកមួយនេះឯងមកពីណាបងប្អូនអ៊ំពូមីងចាណាមើលវាថាសម្ដេចតេជោវាយអត់ឈ្នះខ្មែរក្រហមបានមកយួនចាប់ដាក់គុកទាល់តែសម្ដេចតេជោយួនចាប់ដាក់គុកហើយយួនវាយខ្មែរក្រហមអត់បែកទេទាល់សម្ដេចតេជោទៅសេលិខិតគេហៅថាយុទ្ធសាស្ត្រវាយបកមកមកខ្មែរនឹងវិញបានវាយបែកហើយចុះសម្ដេចតេជោនៅក្រៅគុកអាមុនគេចាប់ដាក់គុកនោះឯងនិយាយមិញនេះបើសម្ដេចតេជោវាយមិនបែកសម្ដេចតេជោមានស្អីមកទៅសេឲ្យគេវាយបែក ម៉ែអាឡប់សន្តានឯងនេះសន្តានថោកមកតង់អាអ្នកនិយាយតង់អាអ្នកដាក់វីដេអូនេះថោកដូចគ្នា យួនវាយវាយចូលអត់បាន ចូលបាន វាយគឺវាយវាយចាញ់រហូត បើជាអាហ្នឹងទូបាត់ទៀតហើយ ហ្នឹងហើយវាយវាយចាញ់រហូតហ្មង អ្នកជឿវា ហ្នឹងហើយវាយចាញ់រហូតហ្មងយួនណា អើ ឃើញទេ អើ ឃើញឃើញប្រវត្តិសាស្ត្រនៅតំបន់ព្រំដែនខ្មែរជាមួយយួនណា ហ្នឹង តំបន់តំបន់តកែវហើយនឹងជាមួយអាងយ៉ាងនៅតំបន់ខ្មែរ ហ្នឹង តែរៀប ហ្នឹង ប៉ុន្តែមកធ្វើជើងតំបន់ហ្នឹង ហ្នឹង ហឹមតែមកពីណាតែមកមិនមេខ្មែរក្រហមហើយសម្ដេចតេជោឲ្យពឹងពាក់វៀតណាមឲ្យមករំដោះប្រទេសជាតិវាយផ្ដួលរំលំខ្មែរក្រហមផ្ដួលតែមកជារឿងខុសច្បាប់ក៏អីក្ដួយមកអាថោកទៀតហើយក៏ភ្លើយភ្លើយយ៉ាងណា សម្ដេចតេជោវាយអត់ឈ្នះខ្មែរក្រហមត្រូវយួនចាប់ដាក់គុកតើសម្ដេចតេជោទៅសេលិខិតរៀបរាប់ពីរបៀបវាយមកបានវាយបែកឲ្យចុះសម្ដេចតេជោនៅក្រៅគុកកុំវាយទៅចាំបាច់ទៅជាប់គុកជាមួយវៀតណាមឲ្យវៀតណាមចាប់ទៅអីបើបើគាត់ដល់ថ្នាក់គាត់មានលិខិតមួយឲ្យវាយបែកនេះអាទៅនឹងខុសមួយបាត់ហើយឯងនិយាយត្រឡប់ត្រលិនបាត់ហើយ ដល់តែដល់តែសម្ដេចតេជោសរសេរលិខិតឲ្យវាយខ្មែរក្រហមនេះវាយតែមុខនេះហើយតែមុខជាខ្មែរក្រហមដែរហើយក៏ពួកឯងជាខ្មែរក្រហមដែរដែលកាន់ជើងអ្នកសម្លាប់ខ្មែរអស់ជាងប្រមាណលានអ្នកនោះមិនសម្ដេចតេជោវាយវាយខ្មែរក្រហមដែលសម្លាប់ខ្មែរហ្នឹងជារឿងខុសហីយីពួកអាសន្តានថោកនេះ អត់ទេវាយណា ណាវាយអត់ចូលទេ វាយអត់ចូលរបស់ណាវាយអត់ចូលដែរ ណា ក្នុងពេលហ្នឹងណា អឺ បានហ៊ុនសែនសរសេរអត្ថបទមួយយកទៅវ៉ាងទីយង ហឹមហើយចុះបើសិនជាសរសេរលិខអត្ថបទនោះមែនហើយអត្ថបទនោះអាចវាយខ្មែរក្រហមផ្ដួលរំលំឥឡូវថាសម្ដេចតេជោសរសេរមែនចុះខ្ញុំសូមអភ័យទោសសម្ដេចពុកជាទីគោរពថាសម្ដេចតេជោសរសេរលិខិតនឹងឲ្យវៀតណាមមែនចុះថ្ងៃចុះសម្ដេចតេជោសរសេរលិខិតរំដោះប្រទេសបានក៏លិខិតមួយសម្ដេចតេជោខ្លាំងឯខ្សោយហ៎អាហ្នឹងបើមែនណាខ្លាំងឯខ្សោយលិខិតមួយវាយបែកខ្មែរក្រហមហ៎ ខ្លាំងឯខ្សោយហើយវាយខ្មែរក្រហមបំបីខ្មែរក្រហមចោលដើម្បីយកប្រទេសមកឲ្យប្រជាពលរដ្ឋរស់នៅវិញអានឹងខ្លាំងឯខ្សោយហើយក៏ជារឿងល្អឯអក្រក់អក្រក់អាក្រក់ហេអាសន្តានថោកគ្រប់គ្នាហើយនិយាយត្រឡប់ត្រលិនអញ្ចឹងហ៎ វ៉ាងទីយងរដ្ឋមន្ត្រីក្រសួងការពារជាតិហ្នឹង អឺ ហ្នឹងហើយ អឺ រដ្ឋមន្ត្រីក្រសួងការពារជាតិ អឺ សរសេរលិខិតទៅវ៉ាងទីយង អឺ ដើម្បីជួយយោបល់ អឺ ធ្វើយ៉ាងម៉េចវាយចូលដីខ្មែរបាន ហឹម អញ្ចឹងហើយអត្ថបទហ្នឹងញ៉ៅវ៉ាងទីយងវ៉ាងទីយងបានស្ដាប់អត្ថបទរបស់ហ៊ុនសែនហ្នឹងបានវាយ បញ្ជូនតបវាយតាមផ្លូវដែលហ៊ុនសែនកាន់កាប់វាយតាមផ្លូវ មើលវិញនិយាយសម្ដេចតេជោវាយឈ្នះខ្មែរក្រហមទេចុះបើសម្ដេចតេជោវាយមិនឈ្នះខ្មែរក្រហមសម្ដេចតេជោទៅទៅសេលិខិតឲ្យវាយឈ្នះខ្មែរក្រហមលុយវាមិនគាត់ណែនិយាយនឹងវាត្រឡប់ត្រលិនហើយចោតប្រកាន់បាត់បាត់ហើយហើយអាស្អីអាកំណើតឆ្កែមួយនេះ ក្រៅពីបង នេះអាមុខដូចអាសัตว์ស្អីដើរយឺតយឺតនេះនេះអាថោកទៀបមួយនេះឯងមើលរូបថតឲ្យច្បាស់រូបដែលឯងដាក់នេះរូបដែលឯងដាក់នេះ បាទបងបាទបងប្អូនក្រៅពីបង រូបដែលឯងដាក់តូចមួយនេះណាវាជារូបកាត់តអាថោកចាំមិនដាក់រូបនឹងឯងមើលចឹងបានប៉ែអាលាយមេឯងអាលាយឯងសំតែងាប់នៅស្រុកគេនឹងណាដូចមកអាកម្ពុជាថោក ហើយមិនទាន់ហើយសំបីតែស្ដាប់សម្ដីអាថោកទៀបនេះហើយស្ដាប់មិនយល់ផងហ្នឹងហើយហើយចង់ធ្វើស្អីចង់មកផ្ដួលរំលំប្រទេសនេះហើយលោកមកស្ដាប់សម្ដីអាល្ងើនេះស្ដាប់មិនតង់យល់ផងហ្នឹងអានេះនិយាយទៅមុខទៅក្រោយនិយាយចូលនិយាយឡើងនិយាយចូលនិយាយឡើងវាដូចជាកំពុងបង្ហាញថាសម្ដេចជុំមានគុណសម្បត្តិមហាធំធេងដោះខ្មែរនេះអានេះកំពុងកំពុងនិយាយចឹងស្ដាប់វាឲ្យចប់ទៅវានិយាយចឹងមែនពីព្រោះសម្ដេចតេជោជាអ្នកធ្វើលិខិតឲ្យវាយវៀតណាមវាថាណា មិនខ្ញុំថាហើយមិនក៏មិនមិនដឹងជារឿងពិតហ្នឹងវាលម្អិតកម្រិតណាទេប៉ុន្តែបើសម្ដេចតេជោទៅស្វែងលិខិតមួយឲ្យវាយខ្មែរក្រហមបែកវាជារឿងល្អឯអាក្រក់ខ្មែរក្រហមតែមុខតានឹងវាយតែមុខបានល្អឯអាក្រក់ណាហើយសម្ដេចតេជោមានដែលទលាក់បាំងវិញកាលសម្ដេចតេជោប្រាប់ថ្ងៃខែចេញទៅវៀតណាមទៅដល់វៀតណាមគេសង្ស័យគេអត់ជួយវៀតណាមគេយកទៅព្យាបាលគេយកទៅថែទាំគេយកទៅផ្ដល់អាហារហូបចុក គេផ្ដល់កងទ័ពគេផ្ដល់អីមកឲ្យគ្រប់សពដើម្បីឲ្យសម្ដេចតេជោវាយរំដោះខ្មែរក្រហមយកប្រទេសឲ្យប្រជាជនកម្ពុជាសម្ដេចតេជោមានដែលលាក់ពីកាលហើយក៏ពួកឯងអត់ដឹងសម្ដេចតេជោមិនដែលក៏មិនដែលលាក់បាំងថាលោកគឺជាអតីតទ័ពខ្មែរក្រហមទេសម្ដេចតេជោក៏ស្រាយបង្ហាញថាលោកពិតជាទៅពឹងវៀតណាមមែនដើម្បីរំដោះប្រទេសជាតិណាព្រោះសម្ដេចលោកមានកងទ័ពតែ1000 2000នាក់ យ៉ាងត្រូវពឹងគេលោកមានដែរទៅលាក់បាំងពីកាលណាពួកអាថោកហើយក៏ឯងវាមិនដឹងឯងប្រភ្លើងខ្លួនឯងសាច់រឿងកូនប្រុសក្រោមពលឺប្រច័នឯងទៅមើលទៅសភៅវត្តសាស្ត្រឥឡូវហ្នឹងគេគេគេទៅសេគេចុងក្រងមកហើយលោកក៏និយាយផ្ទាល់មាត់រាប់មិនអស់ដែររឿងទាំងអស់ហ្នឹងអញចាំឡើងខ្ទេចអស់ហើយកោតតែពួកឯងវាប្រភ្លើដល់ថ្នាក់ហ្នឹងឯងអាល្ងើអារាប់មិនដល់10